នៅលើពិភពលោកយើងនេះមនុស្សម្នាក់ៗតែងតែត្រូវការសុខភាពជួបនឹងគ្នាមិនថាចាស់ឬក្មេងតើពិតមែនទេអង្គវិទ្យាទាំងមូលជាកិច្ចចាប់ផ្ដើមនាងខ្ញុំសូមគោរពគណៈកម្មការលោកទូអ្នកទូអាណាព្យាបាលសិស្សទាំងអស់ជាទីគោរពសូមជម្រាបសួរសិស្សានុសិស្សសិស្សច្បងសិស្សប្អូនជាទីមេត្រីនាងខ្ញុំជួលលេខសមាធិការនៅថ្នាក់ទី4កនៅសាលាបាធំសុសានពិសេសកិច្ចឆាយថ្ងៃនេះនាងខ្ញុំយកប្រធានបទមួយដែលមានចំណងជើងថាតម្លៃនៃសន្តិភាពមុននឹងដល់ប្រធានបទរបស់នាងខ្ញុំនាងខ្ញុំមានពាក្យកលឹះពីរមកបញ្យល់ជាមួយសិន ពាក្យទី1សេដ្ឋកិច្ចសេដ្ឋកិច្ចមានន័យថាមុខរបរដែលមានប្រយោជន៍ដ៏សំខាន់ក្នុងប្រទេសនីមួយៗពាក្យទី2សន្តិភាពសន្តិភាពមានន័យថាគ្មានចំនួនគ្មានសង្គ្រាមនិងការរស់នៅគ្មានអំពើហិង្សានោះទេឥឡូវពាក្យកលឹះរបស់នាងខ្ញុំបានបញ្ចប់សូមអង្គវេទិកាទាំងមូលយកចិត្តទុកដាក់ស្ដាប់នាងខ្ញុំដូចតទៅសន្តិភាពគឺជាទ្រព្យសម្បត្តិដែលមានតម្លៃខ្ពស់បំផុតសម្រាប់មនុស្សជាតិទាំងមូលនិងធ្វើឲ្យយើងរស់នៅដោយគ្មានសង្គ្រាមគ្មាន អំពើហិង្សាគ្មានចំនួនម្យ៉ាងទៀតមានការយោគយល់គ្នាក្នុងសង្គមតម្លៃនៃសន្តិភាពមិនអាចវាស់បានជាសាច់ប្រាក់នោះទេប៉ុន្តែវាមានអត្ថន័យយ៉ាងជ្រាលជ្រៅជាស្នូលការរស់នៅរបស់មនុស្សមិនតែប៉ុណ្ណោះក្នុងប្រទេសណាដែលមានសន្តិភាពប្រជាជនរស់នៅមានសុវត្ថិភាពនិងសុភមង្គលកុមារអតិស្រារៀនបានតែគ្មានការភ័យខ្លាចនោះឡើយពាណិជ្ជកម្មអភិវឌ្ឍបានលឿនសេដ្ឋកិច្ចមានការរីកចម្រើនគ្រប់វិស័យឲ្យប្រជាជនរស់រួមគ្នាដោយសុខដុមនាចុះគោរពសិទ្ធិគ្នានិង រួមជាសត្វតែមួយនៅកន្លែងណាដែលមានសន្តិភាពរឹងមាំប្រជាជនមានទំនាក់ទំនងល្អគ្មានឬអង្គគ្នាឬវាប្រហារចំពោះគ្នាឡើយយើងគួរតែព្យាយាមថែរក្សាសន្តិភាពដែលបង្កើនការយល់ដឹងពង្រឹងការអប់រំលើសិទ្ធិមនុស្សការទទួលស្គាល់មនុស្សនិងដោះស្រាយជម្លោះដោយសន្តិវិធីរួមនៅក្នុងប្រធានបទនេះគឺកាលណាដែលមានសន្តិភាពធ្វើឲ្យយើងរស់នៅចេះគោរពសិទ្ធិគ្នាទៅវិញទៅមកជាពិជាពិសេសសន្តិភាពគឺជាគ្រឹះសម្រាប់កសាងពិភពលោក ដែលពោរពេញការយោគយល់និងការគ្រប់រួមគ្នាឥឡូវប្រធានប្រធានល្បិចរបស់នាងខ្ញុំបានបញ្ចប់សូមអង្គវត្តការទាំងមូលជួបតែប្រតិបត្តិទាំង4ត្រការគឺអាយុវណ្ណៈសុខៈពលៈកុំបីឃ្លៀងឃ្លាឡើយសូមអរគុណ។